ไอ้ดอมโอดอมสนายไอ้หุ่นมาไหนอากะเมย์บัญชีการรองในกองยุทธภพไคมระภูมิมนเมย์บัญชีการกองตอบจึงกุกขนงพิธีเตตัวตีตังอัตยตะสลากใดขมายกระห้องมกรามการกรุบกรองระบอบบัญชีการทานกองตอบจึงกุกBoost Strong Power Plus Power to Win ថ្ងៃទី28ខែធ្នូឆ្នាំ2022ព្រឹត្តិការណ៍ក្នុងថ្ងៃនេះមិនមានអត្តន័យត្រឹមតែជាការផ្ទេរទទួលអាគារប៉ុណ្ណោះទេប៉ុន្តែគឺជាសក្ខីភាពនៃការបិទបញ្ចប់ទាំងស្រុងនៃដំណើរការរបស់សាលាក្តីខ្មែរក្រហមដោយប្រែក្លាយពីទីកន្លែងផ្ដល់យុត្តិធម៌ទៅជាទីកន្លែងសម្រាប់បន្តការងារការពារជាតិវិញបន្ទាប់ពីរាជរដ្ឋាភិបាលបានប្រគល់មួយផ្នែកនៃទីតាំងយោធានេះសម្រាប់បម្រើឲ្យដំណើរការកាត់ក្តីខ្មែរក្រហមចាប់តាំងពីឆ្នាំ2006មកពន្លឺនៃយុទ្ធធរដែលទទួលបានពីដំណើរការកាត់ក្តីអស់រយៈកាល16ឆ្នាំកន្លងមកនេះគឺជាការបិទទំព័រប្រវត្តិសាស្ត្រដ៏ខ្មៅងងឹតរបស់ប្រជាជនខ្មែរដែលជាជនរងគ្រោះនៃរបបដ៏សាហាវយង់ឃ្នងក៏ដូចជាសម្រាប់មនុស្សជាតិទាំងមូលមួយវិញទៀតតុលាការនេះក៏បានផ្ដល់ឲ្យពលរដ្ឋខ្មែរជាពិសេសអ្នកចំនួនក្រោយនៅឱកាសបានដឹងនិងបានឃើញជាក់ស្ដែងនៅដំណើរការកាត់ក្តីមេដឹកនាំជាន់ខ្ពស់និងអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះអក្រកម្មដែលត្រូវបានប្រព្រឹត្តក្នុងរបបកម្ពុជាប្រជាធិបតេយ្យដើម្បីជាការអប់រំនិងការចងចាំអំពីសោកនាដកម្មដែលមិនត្រូវឲ្យកើតមានឡើងសារជាថ្មីម្ដងទៀតឡើយទាំងនៅកម្ពុជានិងក្នុងពិភពលោកទាំងមូលសូមអបអរសាទរចំពោះជោគជ័យរបស់សាលាក្តីខ្មែរក្រហមដែលជាសមិទ្ធផលដ៏ត្រចះត្រចង់ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងចក្ខុវិស័យរបស់សម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជារួមនឹងកិច្ចខិតខំប្រឹងប្រែងរបស់ប្រមុខការងារដឹកនាំដោយសពសម្ដេចវិបុលបញ្ញាសុកអានក៏ដូចជាការចូលរួមរបស់សហគមន៍អន្តរជាតិតាមរយៈអង្គការសហប្រជាជាតិដោយធានាបានទាំងការគោរពអធិបតេយ្យភាពជាតិនិងការធានាបាននៅស្តង់ដារយុត្តិធម៌អន្តរជាតិទាំងនេះគឺជាការចូលរួមចំណាយផ្ដល់នៅឧត្តមប្រយោជន៍នៃយុត្តិធម៌ដែលធានាដល់ការថែរក្សាសុខសន្តិភាពសាមគ្គីភាពជាតិនិងការជួសជុលសំណងផ្លូវចិត្តមួយដ៏សំខាន់ចាំបាច់សម្រាប់ជនរងគ្រោះនិងក្រុមគ្រួសារក៏ដូចជាការរៀបរៀងកុំឲ្យមានការកើតឡើងសារជាថ្មីនៅសោកនាដកម្មដ៏សែនឈឺចាប់ខ្លោចផ្សាដែលកម្ពុជាធ្លាប់បានទទួលរងគ្រោះក្នុងចន្លោះឆ្នាំ1975-1979សូមសម្ដែងនូវការកោតសរសើរនិងការអរគុណចំពោះគ្រប់តួអង្គដែលបានចូលរួមចំណែកនៅក្នុងប្រពៃកម្មដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្រនេះរួមមានចៅក្រមព្រះរាជអាញាមេធាវីមន្ត្រីច្បាប់ព្រមទាំងថ្នាក់ដឹកនាំនិងមន្ត្រីរដ្ឋបាលតុលាការទាំងអស់ទាំងខាងភាគីជាតិនិងភាគីអន្តរជាតិដែលបានខិតខំបំពេញតួនាទីនិងភារកិច្ចប្រកបដោយឆន្ទៈនឹងការទទួលខុសត្រូវខ្ពស់ហើយជោគជ័យរបស់តុលាការខ្មែរក្រហមក៏អាចត្រូវបានចាត់ទុកថាជាជោគជ័យរួមសម្រាប់ទាំងអស់គ្នាទាំងប្រជារាស្ត្រខ្មែររាជរដ្ឋាភិបាលអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិទាំងមូលBoost Strong Power Plus. Power to win.